ឥឡូវយើងមកតវីដេអូរបស់យើងទៀតបាទអានេះកន្លែងកាស៊ីណូចាស់ហ៎នៅពីមុខហ្នឹងតើទេសភាពស្អាតអើយស្អាតស្អាតខ្លាំងមែនទែនគ្រាន់តែឃើញ view ហ្នឹងគឺដឹងអាអារម្មណ៍ស្រស់ថ្លាហ្មងណាហើយបើសិនជាបានទៅផ្ទាល់ទៀតមិនដឹងអារម្មណ៍មិនទៅនិយាយទៅស្អាតណាស់កន្លែងហ្នឹងកន្លែងមុខកាស៊ីណូហ្នឹងមួយហើយនឹងកន្លែងវត្តកំពូល5វត្តសំពៅ5មួយបាទទេសភាពស្អាតណាស់ហើយកន្លែងណាដែល បងប្អូនស្គាល់អាច comment បានថាកន្លែងណាដែលស្អាតបន្ទាប់ទៀតចឹងណានេះបន្ទាប់ពីភ្លៀងហើយអញ្ចឹងពីភ្លៀងហើយអញ្ចឹងទៅវាអត់ដាច់តំណក់ទឹកភ្លៀងទេវានៅតែមានទឹកភ្លៀងតិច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 ចឹងណាមកម្រើម្រើចឹងទៅដល់តែពេលរាំងបសទូទៅទៀតវាភ្លៀងមកទៀតចឹងទៅអត់ដាច់ទេថ្ងៃដែលទៅហ្នឹងប៉ុន្តែទេសភាពស្អាតកប់ហ្មងបាទបន្ទាប់ពីចេញកន្លែងហ្នឹងទៅពីកាស៊ីណូហ្នឹងទៅយើងទៅវត្តកពូវត្តសំពៅ5ហីវត្តច្រឡំ វត្តច្រឡំវត្តកពូ5អាហ្នឹងគេហៅវត្តសំពៅ5ហ៎តែគេកំពុង trend នៅក្នុង TikTok ក្នុង Facebook អីចឹងណានិយាយទៅអឺកន្លែងកាស៊ីណូចាស់ហ្នឹងពីមុនអឺគេបោះបង់ចោលគេទុកចោលចឹងណាប៉ុន្តែដល់ពេលឥឡូវហ្នឹងគឺអឺគេរៀបចំគេ decor ស្អាតឡើងវិញដើម្បីជួលឲ្យអ្នកដែលចង់សម្រាកនៅនឹងចឹងណាតម្លៃចាប់ពី80ដុល្លារឡើងទៅហើយមានអ្នកនៅប្រចាំការនៅនឹងដែរអញ្ចឹងណានេះកាស៊ីណូហ្នឹងគឺអូខ្ញុំគិតថាវាស្អាតហើយប៉ុណ្ណឹងចូលទៅតាំងពីជំនាន់ណានៃអញ្ចឹងណាចាំមិនថាប៉ិនមែនតើនេះធំដែរកាស៊ីណូហ្នឹងគាត់ថារូបរាងខាងក្រៅទៅវាចាស់អញ្ចឹងណាហើយបន្ទាប់ពីចេញពីតំណឹងទៅយើងទៅវត្តសពៅ5ម្ដងបាទកន្លែងវត្តសពៅ5ហ្នឹងទេសភាពស្អាតអត់ចាញ់កន្លែងហ្នឹងហ្មងទេនិយាយទៅវាមួយយ៉ាងម្នាក់អញ្ចឹងណាហើយបើបងប្អូនស្គាល់កន្លែងណាស្អាតជាងពីកន្លែងហ្នឹងទៀតបងប្អូនជួយ comment ផងព្រោះអីខ្ញុំទៅបានតាកន្លែងកាស៊ីណូចាស់ហ្នឹងវត្តសំពៅ5បាទកន្លែងលោកតាថ្មមុខយៈហ្នឹងបាទហើយនឹងមានកន្លែងផ្សេងផ្សេងទៀតដែលខ្ញុំអត់ស្គាល់ហើយបើសិនជាបងប្អូនស្គាល់កន្លែងប្លែកប្លែកស្អាតស្អាតទៀតនៅលើភ្នំបូកគោនោះអាចជួយ comment ផងបើសិនណាមានឱកាសទៅលើក្រោយទៀតយើងទៅកន្លែងថ្មីថ្មីប្លែកប្លែកម្ដងអញ្ចឹងណាប៉ុន្តែមុននឹងឡើងទៅដល់កាស៊ីណូហ្នឹងហើយវត្តសំពៅ5ហ្នឹងគឺតាមផ្លូវគឺសុទ្ធតែកន្លែងស្អាតស្អាតស្រាប់ហើយគាត់ថាកន្លែងហ្នឹងយើងពិបាកឈប់អីចឹងទៅហ្នឹងហើយចឹងតើយើងមកឈប់ចំកន្លែងគោដៅអីចឹងទៅតែបើសិនជាអ្នកជិះម៉ូតូជិះអីស្រួលស្រួលក្នុងការឈប់អីចឹងហើយជិះតាមផ្លូវមកកន្លែងស្អាតច្រើនណាបើថាថ្ងៃហ្នឹងមនុស្សច្រើនពេកចឹងយើងពិបាកឈប់បាក់អីចឹងទៅហើយណាមួយភ្លៀងផងចុះអាប់ផងយើងពិបាកមើលគ្នាមែនតើអញ្ចឹងណាចឹងហើយមានតែយើងទៅដល់កន្លែងគោលដៅដែលយើងចង់ទៅហ្នឹងមកកន្លែងមកកន្លែងសិនទៅអញ្ចឹងណានេះគ្រាន់តែមើលទេសភាពហ្នឹងទៅដឹងនេះរូបវីដេអូហ្នឹងទៅគឺភ្លៀងផងអាប់ផងខ្យល់ផងសំឡេងខ្យល់បក់ផាត់ដូចនៅក្នុងវីដេអូហ្នឹងអញ្ចឹងប៉ុន្តែស្អាតណាស់ហើយតិចជាក់ដូចនៅប្រទេសបារាំងដូចដែលអ្វីដែលគេនិយាយរៀបរាប់ពីដើមមកអញ្ចឹងណាគឺតិចស្អាតហើយប្លង់កន្លែងនេះខ្ញុំថតកន្លែងខ្ញុំគិតថាកន្លែងនេះក៏ស្អាតដែរថតទៅដូចវាមានដើមឈើមានពពកផាត់ទឹកភ្លៀងវាយមកអាប់ចឹងទៅវាមានអារម្មណ៍ថាស្អាតម្យ៉ាងកន្លែងប្លង់កន្លែងហ្នឹងគឺស្អាតហើយពេលយើងទៅដល់ហើយទៅទៀតអញ្ចឹងណាហើយបើសិនជាមានឱកាសទៅលេងម្ដងទៀតនិយាយទៅអឺបើសិនជាយើងសម្រាប់ពីការងារឬក៏សម្រាប់ពីធ្វើការសម្រាប់ពីការរកស៊ីអីចឹងណាថ្ងៃ holiday របស់យើងអញ្ចឹងទៅយើងអាចទៅសម្រាប់នៅក្នុងមួយយប់បើសិនជាអ្នកបើយើងមាន team ឬក៏មានគ្នាអញ្ចឹងទៅយើងអាចទៅបោះតង់នៅកន្លែងអឺបូកគោនឹងបានកន្លែងអឺអឺនេះហ៎មិញហ៎កាស៊ីណូចាស់ហ្នឹងហើយនឹងអឺនេះវត្តសំពៅ5នឹងបានអញ្ចឹងណាប៉ុន្តែយើងបោះតង់ហ្នឹងយើងសូមអនុញ្ញាតពីប្រសង់អញ្ចឹងទៅយើងអាចបោះបានដែរប៉ុន្តែយើងមានគ្នាទៅបោះដែរទៅដូចជា3 4នាក់អីចឹងទៅយើងបោះទៅយើងគ្រាន់មានសុវត្ថិភាពដូចមានទំនុកចិត្តទៅចឹងណាតែបើថាតែបោះម្នាក់ម្នាក់ឯងឆ្កយឆ្កយឆាវឆាវចឹងដូចជាអត់ហ៊ានទេចឹងណាហើយបើសិនជាយើងមានពេលវេលាមកល្មមយើងអាចទៅសម្រាប់នៅក្នុងបានហើយបើសិនជាយើងមានលុយទៀតយើងគេងនៅអូតែលហ្មងទៅអូតែលហ្នឹងក៏វាមួយយ៉ាងដែរគាត់ថាថ្លៃថ្លៃបន្តិចតម្លៃសម្រាប់គេអ្នកទូធាតម្លៃប៉ុណ្ណឹងវាមិនថ្លៃទេប៉ុន្តែបើសម្រាប់យើងអ្នករៀងពិបាកតម្លៃប៉ុណ្ណឹងរៀងថ្លៃគួរសមដែរអញ្ចឹងណាបាទអញ្ចឹងពេលតនេះអាចទៅដើរលេងក្នុងបានអញ្ចឹងណាបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្ណឹងទេបាទអរគុណ bye bye.